ទឹកទី8ឆ្វេងស្ដាំ2 3ដៃជេស៊ីហាត់ដែលសធប់តាំងពីដើមទឹករហូតមកដល់ពេលនេះគឺនៅតែល្អតែរ៉ុនប្រាយដូចជាបង្ហាញនៅការតវ៉ាណាមួយបាទទៅលើអាជ្ញាកណ្ដាលពីការបំពានតែនេះគឺមែនតើទៅគឺគាត់ចាញ់ព្រៀបមែនតើណាបាទចាញ់ព្រៀបមែនតើការឡើងមកដណ្ដើមខ្សែក្រវ៉ាត់នេះហាក់ដូចជាអត់មានបលឹងក្នុងខ្លួនសោះបាទសន្ទុះវាយបែបនេះគឺពិបាកណាស់ក្នុងការចង់ជ្រះខ្សែក្រវ៉ាត់ពី JC Hart JC Hart ដែលគៀងអរុនថយដរិចឆ្វេងឆ្វេងវិញចូលក្រោមឃ្លាបាទរដូវទី2ដងដែលចិត្តសាស្ត្ររបស់ Aaron Pryor ធ្វើឲ្យ JC Hart ចង់មួម៉ៅដែរបាទឲ្យតែវាយគឺលូកដៃចូលគ្រៀកក៏វាយលូកដៃចូលគ្រៀកក៏នេះវាយដល់ខ្លួនTony Weeks excellent referee has done as much as he can to សំណម្ដាយទៀតពី JC Hart JC Hart ដល់ចូលបើសល់ជាង1នាទីចុងក្រោយនៅក្នុងទឹកទី8 Now he stops the action ប៉ុន្តែអ្នកទាំងអស់គ្នាអ្នកទាំងពីរអ្នកនឹងគឺសុទ្ធតែធ្លាប់មិនសល់ស្នាដៃច្រើនមុននឹងឡើងមកវាយជាអ្នកអាជីពនឹងគឺការប្រកួតប្រចាំតំបន់ការប្រកួតប្រចាំប្រទេសសុទ្ធតែធ្លាប់មានមុខល្អល្អបាទប៉ុន្តែសម្រាប់ការប្រកួតក្រោយបានសិតតែអ្នកខ្លាំងបាទសិតតែអ្នកធ្លាប់លេងអូឡាំពិកទៀតផងបាទរវាងអូស្ការវ៉ាល់ដេសហើយនឹងគ្រីសអាវ៉ាឡូសជួយដរិចរៀងខ្លួនឈ្មោះតបល់ទៅមុខបន្តិចពី JC Hart ឥឡូវចាប់ដៃគ្នាជាប់អាយ៉ាកណ្ដាលក៏បំបីចេញ30វិនាទីចុងក្រោយទឹកទី8អោនសើចសើចខុសពី Aaron Pryor ដែលឆ្វេងមិនស្ដាំទៅវិញទលាស់មុខបណ្ដោយចោលដៃបើមិនអញ្ចឹងឯងចូលផ្ទុបពេញហ្នឹងបាទអ្វីដែល JC Hart ព្យាយាមធ្វើនឹងគឺបានល្អដោយកម្រិតហើយបាទកលោនេះមិនសមណាវាយបែបរៀងមួយមួយចឹងទៅបាទមើលទៅគឺគួរតែធួនវាយបាត់ធួនយ៉ាងនេះតែដោយសារតែបើនិយាយពីកម្រិតបាទគេហៅថាក្របខណ្ឌហ្នឹងគឺអ្នកទាំងពីរហ្នឹងនៅខដល់ហើយទេអត់តន់ដល់ខអត់តន់ដល់ក្របខណ្ឌកទេអូហើយបាត់ដៃចុងក្រោយមុននឹងលោកជួយម្ដាយល្អណាស់គ្រាកក្បាលជាប់បាទ play តែម្ដងលោកអញ្ញាកណ្ដាលញែកខ្សែជាថ្មីវិញម្ដាយបាត់អោយតើព្យាយាមគ្រាកគ្នាគឺលោកអញ្ញាកណ្ដាលចាំញែកហើយ This is round 9បាត់អោនការអោនខ្លាំងពេកក៏លោកអញ្ញាកណ្ដាលពវៀនហ្នឹងសម្រាប់ការឡើងសកលជីវិត He can do it this stage in the fight Brian needs a knockout សម្រាប់ទឹកទៀតនឹងឈានចូលដល់ទឹកទី10ដែលជាទឹកដល់លទ្ធផលហើយវិញវាយស្ដាំតាមក្រោយវិញ Aaron ចាប់ដៃជាប់លោកអញ្ញាកណ្ដាលចាំញែកThe style hasn't made particularly exciting fight because they get tied up like this and he uses that long arm. He turns his back. And Jesse, you know, he's only in his 18th professional fight with all the amateur background and whatnot. He's done everything he's had to do in this fight. He hasn't been able to knock him out. But he's certainly controlled every minute of every round in the fight, from my way of calling this fight. He's done everything he's had to do in this fight.អស់បាត់មើលទៅ Iron Pryor JR ហាក់បីជាទុនណាស់តាមមុខតាមក្រោយអូយបាត់ម្ដាយមិញដូចជាស្ដៀងកែកដែរមើលពីជំធានវត់ម្ដាយទៀតវត់ម្ដាយទៀតអត់ត្រូវលោកឆ្វេងម្ដងឆ្វេងស្ដាំឆ្វេងស្ដាំឆ្វេងមួយទៀតស្ដាំតាមក្រោយឈប់ឆ្វេងស្ដាំជួយស្ដាំឆ្វេងស្ដាំស្ដាំស្ដាំឆ្វេងស្ដាំឆ្វេងស្ដាំស្ដាំម្ដាយឆ្វេងមួយទៀតស្ដាំខ្ញុំបាទលោកអញ្ញាកណាគឺបាញ់ឈប់ហើយបាត់បាញ់ឈប់ត្រឹមទឹកទី9ទីម្ដងបាទអូយមើលទៅ Aaron Pryor JR ហាក់បីដូចជាមិនស្ទាន់អស់ចិត្តទេបាទក្នុងការបាទបញ្ឈប់ការប្រកួតនេះតែមែនតើទៅយើងសង្កេតឃើញតាំងតពីដើមទៅ Aaron Pryor ដូចជាអត់មានធម៌ពលនៅក្នុងខ្លួនសោះអាណែដែល JC Hart គឺដេញវាយដោយមិនញើដៃតាំងពីទឹកមួយមកគឺពងឡើងរហូតចឹងសំហើយចឹងឯកតកម្ម 100% របស់ JC Hart គឺនៅតែបន្តហើយគេឡើងមួយទៀតគឺឡើងចំនួន KO បាទឡើងទៅដល់15ដងហើយក៏ជាប្រវត្តិសាស្ត្រដែលខ្លួនបានឈ្នះខ្សែក្រវ៉ាត់ហើយមកការពីខ្សែក្រវ៉ាត់នេះបានលើកដំបូងរបស់គេដែរបាទបន្តទៀតនឹងមានការប្រកាសលទ្ធផលជាផ្លូវការហើយសូមអរគុណលោកមេចៅបឋមកម្មវិធីដូចជា AMK លោកអ្នកអាចដកប្រាក់ដោយពំចាំបាច់មកកាន់ការិយាល័យក៏បានដែរបាទការដកប្រាក់ការដាក់ប្រាក់នឹងបើកករណីសន្សំគឺនៅភ្នាក់ងារពំមានគិតសេវាថ្លៃអ្វីទាំងអស់បាទហើយតម្លៃសេវាផ្ទេរប្រាក់គឺមានត្រឹមតែ4000រៀលទេផ្ទេរប្រាក់ម្ដងឬក៏មិនដុល្លារទេបាទអរគុណបងប្អូនដល់ City Gold
ស្រាប់វាស៊ីតេគុលក្បាលខ្លាផលិតតាមបច្ចេកវិទ្យាជប៉ុនរសជាតិដ៏អស្ចារ្យហើយស្ដេចរង្វាន់ជាច្រើនសន្ធឹកសន្ធាប់រៀងរាល់ថ្ងៃទំនាក់ទំនងចែកចាយទូទាំងប្រទេសគឺតាមរយៈទូរស័ព្ទ2ខ្សែគឺមាន092-567-811ហើយ093ដូចគ្នាដែរគឺ567-811អរគុណផងដែរដល់ Adata Adata គឺជាផលិតផលជាប់កម្រិតថ្នាក់លេខ1នៅប្រទេសតៃវ៉ាន់នោះបាទផលិតផល Adata គឺមានដូចជាមាន flash មាន external hard disk មាន SSD memory power bank RAM ដែលមានការធានាសេវាកម្មរយៈពេលពី3ឆ្នាំរហូតដល់1ជីវិតទៀតផងបាទហើយអរគុណដល់ Soul Gimmick ប្រេងរបស់ Soul Gimmick ស្តង់ដារអន្តរជាតិ to step in and call a halt to this contest with an official time of 2 minutes 51 seconds of round number 9. Your winner, by way of technical knockout, still undefeated, still USBA and NABO super middleweight champion, Jesse Hard Work Hard. So Jesse Hart KO Jesse Hart Hard Work Furman ការការពារខ្សែក្រវ៉ាត់របស់គេខ្សែក្រវ៉ាត់គឺមាន3គ្រឿងខ្សែក្រវ៉ាត់ NABO USBA បាទ NABO មួយគ្រឿងទៅ USBA មួយគ្រឿងទៅហើយមួយគ្រឿងទៀតគឺជាគ្រឿង Junior គ្រឿង Junior ដែលគេដណ្ដើមបានតាំងពីឆ្នាំ2011គឺ NABS Junior Super Middleweight ដែរបាទក្លោគេវាយតា Super Middleweight 168 pound នេះជាមោទនភាពរបស់អ្នកផ្ដាល់ Jesse Hart មកពី Philadelphia ដែលអាចការពារខ្សែក្រវ៉ាត់របស់ខ្លួននៅកណ្ដាលសង្វៀន Cosmopolitan Las Vegas រដ្ឋ Nevada សហរដ្ឋអាមេរិកលោកត្រីកជនជាទីមេត្រីបន្តិចទៀតលោកអ្នកនឹងបានទស្សនាការប្រកួតដប់ទឹកមួយគូទៀតរវាងអ្នកផ្ដាល់ Mexico Oscar Valdez Jr. ជាមួយនឹងអ្នកផ្ដាល់អាមេរិកកា Chris Avalos សូមសម្រាប់បន្តិចសិនបាទ Look now.